បាទសូមជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះជួបជាមួយនឹងលោកគ្រូបណ្ឌិតទៀតតទៅនឹងមេរៀនប៉ុន្តែមេរៀនភាសាអង់គ្លេសថ្ងៃនេះគឺវាប្លែកខុសពីម្ដងគ្រូសាកយកអត្ថបទកាសែតដកណាអត្ថកាសែតមួយបង្រៀនបងប្អូនអរគ្នាឲ្យចេះពាក្យកាសែតខ្លះតើការបកប្រែកាសែតហ្នឹងមានអត្ថន័យយ៉ាងណាខ្លះណាមានការលំបាកយ៉ាងណាខ្លះក្នុងការបកប្រែហើយពាក្យគេប្រើពាក្យនោះពិបាកដែរទៅទីអញ្ចឹងអត្ថបទកាសែតដែលលោកគ្រូលើកមកនេះគឺលោកគ្រូដកស្រង់ចេញពីកាសែតខ្មែរថែមណាបាទខ្មែរថែមអញ្ចឹងយើងមើលទាំងអស់គ្នាចំណងជើងគេដាក់ថា Night of Jaga ឬក៏យើងថា Jaguar but Night of Jaguar a luxury car in Phnom Penh smashed អូខេនេះចំណងជើងណាបាទចំណងជើងវាគេថា night ចឹងឯង night ពេលយប់ណាហើយ Jaguar ហ្នឹងជាឈ្មោះឡានមួយប្រភេទណាឈ្មោះឡានណាបើយើងបកអាចបកបានបកជាឈ្មោះសត្វមួយយ៉ាងណាសត្វស្តីនឹងសត្វខ្លាអញ្ចឹងហ្នឹងជាប្រភេទសត្វខ្លាបាទប៉ុន្តែមិននៅស្រុកយើងទេប៉ុន្តែថាយើងមើលតែទៅលើជាឈ្មោះឡានណាគឺ Night of Jaguar គេ luxury car in Phnom Penh smashed បាទមានថាម៉េចបាទនៅពេលយប់ណា night នៅពេលយប់បាទនៅពេលយប់ឡាន Jaguar ហ្នឹងបាទឡានមួយហ្នឹងមានបញ្ហាអីបាទគេថាគឺជាប្រភេទ luxury car បាទគឺជាប្រភេទនេះឡានណាយើងបក car នេះមុនណាឡានប្រណិតបាទ luxury នេះគឺបកថាប្រណិតបាទ in ភ្នំពេញនៅក្នុងទីក្រុងភ្នំពេញ smash បាទ smash នោះគឺបុកកំទេចឬក៏ធ្វើឲ្យខ្ទេចបាទអញ្ចឹងពាក្យនៅក្នុងពាក្យដែលលោកគ្រូចង់ឲ្យទាំងអស់គ្នាចេះនៅក្នុងនេះគឺមានតែ4ពាក្យទេគឺពាក្យដែលលោកគ្រូបាន highlight ពណ៌ក្រហមហ្នឹងគឺ luxuries smash cost and chaos បាទនេះគឺចំណងណាអញ្ចឹងយើងមើលទាំងអស់គ្នា a luxury Jaguar car cost chaos in Phnom Penh after smashing into a trailer and seriously injuring 4 people បាទយើងអានមកត្រឹមពុស្តុបនេះមកឥឡូវយើងមើលទាំងអស់គ្នាណាអូខេមួយទៀតគឺ the incidents took place at 11:30 p.m. on November the 12th 2022 in the street 598 សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខភ្នំពេញអូខេនេះជាអត្ថបទកាសែតណាចុះយើងមើលអស់គ្នាមុននឹងធ្វើការបកប្រែលោកគ្រូចង់ឲ្យអស់គ្នាមើលអត្ថន័យពាក្យទាំង4នេះសិនណាដែលលោកគ្រូបាន highlight ឲ្យហ្នឹងគឺពាក្យ luxuries smash and cost and chaos បាទនៅក្នុង slide បន្ទាប់បាទជាមួយនេះណាធម្មតារៀនអត្ថបទកាសែតយើងត្រូវការចេះគេហៅថា synonym ណាអញ្ចឹងមកពាក្យហ្នឹងណាមានចង់និយាយថាពាក្យមួយហ្នឹងវាមានពាក្យផ្សេងទៀតដែលមានន័យស្មើទៅនឹងពាក្យរបស់វាហ្នឹងឯងណាបាទពាក្យអញ្ចឹងពាក្យ luxuries យើងបកថាវត្ថុប្រណិតណាដែលវាអាចស្មើណាគេអាចប្រើ3 4ពាក្យទៀតដែលមានន័យស្មើនឹងពាក្យ luxuries អញ្ចឹងដូចជាពាក្យ splendor គេ magnificence extravagance គេ indulgence extravagance magnificence splendors luxuries បាទអញ្ចឹងទាំង5ពាក្យនេះគឺមានន័យដូចគ្នាណាអញ្ចឹងយើងទៅរៀនណាបងប្អូនអរគ្នាទៅយក
បិចឬហើយនឹងស៊ីភៅមកកត់ត្រាពាក្យណាបាទថាតាពាក្យវត្ថុប្រណិតឬល្អប្រណិតហ្នឹងគេប្រើប្រាស់ពាក្យអីខ្លះណាពាក្យទាំងអស់នេះណាអូខេមាន5ពាក្យនេះបាទសង្ឃឹមអស់គ្នាយើងរៀនណាធម្មតារៀនពាក្យយើងកត់ទៅហើយយកទៅទិញវាទៅណាទិញអានទៅសរសេរទៅសារឡើងចុះសារឡើងយើងនឹងឆាប់ចាំបាទមួយទៀតគឺពាក្យsmash បាទ smash នេះយើងបកថាកំទេចបំបែកឬក៏បុកទម្លុះអញ្ចឹងពាក្យ smash នេះយើងអាចមាន synonym វាច្រើនណាយើងអាចប្រើពាក្យ break បាទ collide crush demolish destroy ឬក៏ពាក្យ ruined បាទអញ្ចឹងមាន synonym របស់វាណានេះអស់នេះណាបាទដូចគ្នាដែរយើងយកទៅរៀនណាអញ្ចឹងពាក្យទាំងអស់ហ្នឹងយើងបកថាកំទេចបែកតិចឬក៏បុកទម្លុះបាទគូអានម្ដងទៀតគឺពាក្យ smash break collide crush demolish destroy and ruin បាទសង្ឃឹមថាយើងចេះណាចាំណាអូខេដល់មកទៀតគឺពាក្យ cause បាទពាក្យ cause នេះយើងមកថាបណ្ដាលឲ្យលោកគ្រូបានយកទៅ3ពាក្យទេsynonym របស់វាគឺពាក្យ those cause ស្មើនឹងពាក្យ make ឬក៏ induce ណា induce បាទ induce make cause បាទបណ្ដាលឲ្យពាក្យចុងក្រោយដែលយើងត្រូវរៀនគឺពាក្យ chaos យើងបកថាចលាចលភាពវឹកវរឬក៏ភាពច្របូកច្របល់ណាបាទ chaos ស្មើនឹងពាក្យ confusion formlessness disorder ឬក៏យើងពាក្យមួយទៀតគឺពាក្យ entropy ណាបាទអញ្ចឹងយើងមានពាក្យប៉ុណ្ណឹងឥឡូវយើងត្រឡប់ទៅមើលអត្ថបទរបស់យើងវិញនេះអត្ថបទនេះគេថា a luxury Jaguar car caused chaos in Phnom Penh after smashing into a trailer and seriously injuring 4 people ពេលនេះមានន័យថាឡាន Jaguar ដែលល្អប្រណិតមួយបានបណ្ដាលឲ្យមានណា cause នេះបណ្ដាលឲ្យមានភាពវឹកវរនៅក្នុងទីក្រុងភ្នំពេញបន្ទាប់ពីបានគេកំទេចបាទចូលឬក៏បានកំទេចអីគេកំទេចគេថា trailer មានថាគឺសបករថយន្តសណ្ដោងឬក៏រមាក់បានបុកកំទេចរថយន្តសណ្ដោងមួយហើយនឹងធ្វើឲ្យមនុស្សនេះបក people នេះមនុស្ស4នាក់ឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរអញ្ចឹង seriously នេះយ៉ាងធ្ងន់ធ្ងរហើយ injury នេះគឺរងរបួសណារបួស The incident took place at 11:30 p.m. on November 12, 2022 in Street 598 សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខភ្នំពេញបាទអញ្ចឹង incident នេះមានគឺឧបទ្ទវហេតុណាហើយ took place នេះគឺកើតមានឡើងអញ្ចឹងមានថាឧបទ្ទវហេតុនេះបានកើតមានឡើងនៅម៉ោង 11:30 នាទី PM នេះគឺសំដៅទៅលើពេលយប់ណាទាំងម៉ោង 11 កន្លះយប់ឯណោះបាទនៅថ្ងៃទី12ណាខែវិច្ឆិកាឆ្នាំ2022នេះបាទនៅផ្លូវមួយឈ្មោះផ្លូវលេខ598សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទអញ្ចឹងនេះគឺជាអត្ថបទកាសែតណាដែលគូដកស្រង់ពីខ្មែរថែមបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយកអត្ថបទនេះទៅរៀនណាហើយមានចម្ងល់ឯអាចសាកសួរបានណាអញ្ចឹងសូមអរគុណសូមជម្រាបលា